ណាអត់ធ្លុះទៀតហ្នឹងដាក់ខ្ទឹមទៅបដិញនោះដល់ពេលយើងដាក់ខ្ទឹមទៅអញឃើញណាមានរៀងថ្លាអសរច្រើនជាងអាខ្មៅនោះរៀងរួមបើថាដាក់មានទៅវាដូចលើមិនចាំបាទថ្ងៃនេះធម្មតាបាទថ្ងៃនេះថ្ងៃទី3ខែ9ឆ្នាំ2020ម៉ោង12កន្លះ30នាទីឡើយយើងធ្វើការពិសោធន៍ប្រតដែរអង្កត់ដែរនៅវីដេអូហើយវីដេអូបាទវីដេអូគឺយើងដៃយើងស្អាតធម្មតាប៉ះប្លាក់ដែរបាទប្លាក់ដៃទីហើយក្រដាស់អាសូចូលអូនអត់ប្លាក់ទេស្អាតធម្មតាហើយដៃជួយថ្ងៃនេះបាយអឺដៃនេះចំនួន6 10នេះខ្ញុំចាប់ឲ្យឆោតដាក់ឲ្យវាមើលនេះគឺជាដៃឆោតហ្នឹងដៃនេះទៅហ្នឹងអូខេដៃទៅលាក់ចូលលឺទៅមើលគូមើលនេះបងមើលនេះមើលនេះគូដៃឲ្យគេមើលដូចពីហ្នឹងអូខេសកាត់ចុងអើកត់ចូលកត់ចូលទៀតដងទៀតហ្នឹងហើយអូអត់ទេណាអូខេបានគេដាក់ឆក់ដាក់ឆក់មកវិញហ្នឹងហើយតាមនេះណាអត់ទេចាំចាំដាក់ចាំដាក់ឲ្យដាក់វាគោះឲ្យទៅមើលនេះទៅដាក់គោះឲ្យដៃឲ្យឯងអ
រាប់ថ្ងៃទីនៅអត់មានជាប់អាយទេអត់អាយយឺតអត់ជាប់ទេមើលនេះដៃអត់មានជាប់ដៃទេអត់ជាប់ដៃដៃ12លីដាក់គឺដែតថតលើតែតែនេះកដាស់ជូតមាត់នេះកដាស់ហូតចេញថ្មីអត់មានជាប់កដាស់នៅដែលកដាស់មានជាប់ទេហើយដៃក៏អត់ជាប់ដែរមើលមើលនេះដៃដៃអត់ជាប់ទេដៃដែរដៃដៃមែនតើនេះទៅកាត់មិញដាក់មកដែរដែរចូលទៅលឹកមក